ចិញ្ចឹមជីវិតឲ្យល្អហ្នឹងយកទ្រព្យហ្នឹងមកបែងជា4ផ្នែកលោកឲ្យយ៉ាងហោចបែងជា4ផ្នែកកុំឲ្យបែងច្រើនពេកខ្លាចអស់4ផ្នែកហ្នឹងមួយផ្នែកសងបំណុលចាស់មួយផ្នែកបុលបំណុលថ្មីមួយផ្នែកបោះចុះក្នុងជ្រោះជ្រៅមួយផ្នែកកប់ទុកជាកំណប់ព្រេងសងបំណុលចាស់បានដល់អីដូចថ្ងៃហ្នឹងអញ្ចឹងលោកយាយលោកតាមេដាបៃតារបស់យើងគាត់ចាស់គាត់ធ្លាប់ចិញ្ចឹមយើងមកទូនាទីដល់វេនយើងចិញ្ចឹមគាត់វិញអញ្ចឹងបែងមួយផ្នែកធ្វើបុណ្យឬក៏ចិញ្ចឹមម៉ែឪចាស់ចាស់នេះគេហៅថាសងបំណុលចាស់ហើយចុះបលបំណុលថ្មីឲ្យយើងមានកូនមានចៅគ្នាកើតមកមិនទាន់មានមុខរបរអីផងត្រូវតែឧបត្ថម្ភគ្នាឲ្យរៀនឲ្យសូត្រអូបលបំណុលថ្មីហើយចុះបោះចុះក្នុងជ្រោះជ្រៅចាយវាយខ្លួនឯងអាជ្រោះមាត់នេះវាជ្រៅជាងជ្រោះពេជ្រនិលទៅទៀតណាញោមបងមិនងាយពេញទេបងតាំងពីកើតទល់ថ្ងៃស្លាប់មួយថ្ងៃប៉ោង2 3ដងស្វិតទៅវិញអស់តំណងមានផ្លូវចេញទៅណាម្លោះហើយត្រូវបំពេញជ្រោះជ្រៅនេះគឺចាយវាយខ្លួនឯងទី4កប់ទុកជាកំណប់ព្រេងបានដល់ការធ្វើបុណ្យទានចំណាយផ្សេងផ្សេងក្នុងសង្គមជួយញាតិជួយមិត្តបរិច្ចាគរាជាពលីអធិតិពលីទេវតាពលីញាតិពលីអីចឹងទៅណាញោមខ្លះគាត់ល្អូថាមិនទាន់ដឹងអីផងអញអើយសបុតការត្រឹមជង្គង់បាត់ទៀតទៅហើយសបុតការហើយសបុតបុណ្យឡើងមកកោទៀតហើយណញោមមើលខាងនេះរស់នៅក្នុងសង្គមហ្នឹងអញ្ចឹងមានទាំងសបុតបុណ្យមានទាំងសបុតការមានទាំងចំណាយផ្សេងផ្សេងហើយបើអត់មានលុយកាក់ចាយក៏មិនដឹងទៅណាដែរបានលោកថាបែងចែក4ផ្នែកដូច្នេះឯងនេះហើយគឺហៅថាសមៈជីវិតាចិញ្ចឹមជីវិតដោយប្រពៃឥឡូវយើងបានធ្វើតាមធម៌ព្រះហើយ។